នៅទីបំផុតចំនួនដកក្រៅកគុករវាងអ្នកនាងមេកាបច្ចិន្តានិងអ្នកនាងជនច័ន្ទលក្ខណាបានឈានដល់ទីបញ្ចប់ហើយក្រោមការសម្របសម្រួលរបស់លោកជំទាវអ្នកអុកញ៉ាម៉ៅចំណាននៅទីបំផុតចំនួនដកក្រៅកគុកដែលអស់បន្លាយអស់រយៈពេលជាច្រើនឆ្នាំរវាងកម្ពុជាតារាចម្រៀងជួរមុខអ្នកនាងមេកាបច្ចិន្តានិងកម្ពុជាតារាសម្ដែងលេចធ្លោអ្នកនាងជនច័ន្ទលក្ខណាបានឈានដល់ការចាក់ទឹកពន្លត់បញ្ចប់រឿងនឹងផ្សះផ្សាជានីគ្នា 100% ហើយក្រោមការសម្របសម្រួលប្រកបដោយភាពប៉ិនប្រសប់របស់លោកជំទាវអ្នកអុកញ៉ាម៉ៅចំណានប្រធានសមាគមសិល្បៈកខ្មែរចំនួនដរ៉ាំរ៉ៃរវាងកម្ពុជាតារាទាំងពីរបានកើតឡើងអស់រយៈពេលជាច្រើនឆ្នាំមកហើយបន្ទាប់ពីការប៉ះទង្គិចគ្នាជាច្រើនលើកច្រើនសារសង្គ្រាមពាក្យសម្ដីរវាងអ្នកនាងមេកាបច្ចិន្តានិងអ្នកនាងជនច័ន្ទលក្ខណាក៏បានឈានដល់ការប្តឹងប្រដាល់គ្នាឡើងតុលាការគួរឲ្យភ្ញាក់ផ្អើលកាលពីពេលថ្មីៗនេះដោយភាគីទាំងសងខាងសុទ្ធតែមានការប្រាជ្ញាស៊ូស្លាប់តតាំងគ្នាដល់ទីបញ្ចប់ដោយមើលឃើញពីស្ថានភាពកាន់តែអាក្រក់បែបនេះលោកជំទាវអ្នកអុកញ៉ាមកចំណានប្រធានសមាគមសិល្បៈកខ្មែរក៏បានចុះខ្លួនធ្វើជាអ្នកសម្របសម្រួលប្រកបដោយភាពម៉ឺងម៉ាត់និងដំណាក់ភាពដោយឈរលើគោលការណ៍ឈ្នះឈ្នះទាំងសងខាងលោកជំទាវអ្នកអុកញ៉ាមកចំណានបានមានប្រសាសន៍ថាលោកជំទាវបានជួបអ្នកនាងមេកាបច្ចិន្តាផ្ទាល់កាលពីខែមុននៅប្រទេសបារាំងនិងបានសាកសួរព័ត៌មានលម្អិតរួចរាល់លោកជំទាវក៏បានជួបអ្នកនាងជនច័ន្ទលក្ខណាវិញម្ដងកាលពីថ្ងៃទី19កក្កដាឆ្នាំ2024ដើម្បីសិក្សាពីខ្លឹមសារសាច់រឿងឲ្យបានជុំបន្ទាប់មកលោកជំទាវអ្នកអុកញ៉ាក៏បានអញ្ជើញពួកគាត់ទាំងពីរមកជួបមុខគ្នាដោយផ្ទាល់នៅរសៀលថ្ងៃទី22ខែកក្កដាឆ្នាំ2024នេះដើម្បីដោះស្រាយឈានដល់ការបញ្ចប់រឿងតែម្ដងភាគីទាំងសងខាងបានព្រមព្រៀងគ្នាចរចាបញ្ចប់ចំនួនដ៏តានតឹងទាំងប៉ុន្មាននិងងាកមកចាប់ដៃគ្នាធ្វើការងារជាប្រយោជន៍ដើម្បីជាតិមាតុភូមិពិសេសការងារក្នុងវិស័យសិល្បៈដ៏ល្អផុសផង់របស់កម្ពុជា